Hello ជម្រាបសួរទៅដល់ fan fan ទាំងអស់គ្នាថ្ងៃនេះមាន fan ម្នាក់មកលេងតែនៅឆ្ងាយដល់បងប្អូនបាទមកដល់ខ្ញុំក៏កំពុងធ្វើឡាននេះកែច្នៃឡានគោយន្តដឹកបាសនេះប៉ុន្តែនេះនៅមានម៉ាស៊ីនណានៅតែតួបាសទេក្បាលក៏មានថាត្រាច់ជាត្រាច់នេះក្បាលវាតែមាន fan មកក៏មកលេងទៅក៏បានចូលផ្ទះនេះតែនៅនៅឯណាគាត់នៅឯណា នៅស្រុកអន្លង់វែង មកត្រង់លងវែងឆ្ងាយណាស់បងប្អូនបាទមិនចិត្តទេណាអឺ នៅប្រហែលពីនេះទៅ100គីឡូម៉ែត្រជាង មុនណាមុននេះពីនេះទៅ100គីឡូម៉ែត្រជាងបងប្អូនបាទមកលេងគឺចង់បានទៅក៏ខ្ញុំឲ្យក្បាលលេថងមួយនេះក្បាលលេថងចាស់ទេនេះមិនថ្មីទេឲ្យនេះឲ្យអាចាស់យកទៅកែច្នៃខ្លួនឯងដាក់ទ្រុងដាក់អីណាយកទៅលេងណាណាអូ fan ថ្ងៃនេះនៅឆ្ងាយណាស់នៅលងវែងស្រុកលងវែងនៅជិតភ្នំដងរែកអីណាមែនអត់អូបានហើយបងប្អូនណាជម្រាបលាប៉ុណ្ណេះមួយណាយ៉ាចាអូដល់ឡើងនៅឆ្ងាយណាស់ fan នេះបានភ្លាមបោភ្លាមគេទេបងប្អូន។